ទស្សនវិជនជាទីគោរពប្រភពវិស័យសន្តិសុខបានបង្ហើបឯដឹងថាអាឡាម៉ងក្រុងបញ្ជូនក្រុមយន្តហោះចម្បាំងទៅរូម៉ានីក្រោយការវាយប្រហាររបស់រុស្ស៊ីលើអ៊ុយក្រែននៅកៀកព្រំប្រទល់ប្រទេសនេះនេះគឺយោងតាមការចោទផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនៅថ្ងៃប្រហ័តិ9ខែវិច្ឆិកាឆ្នាំ2023 ប្រភពពីវិស័យសន្តិសុខបានបង្ហើបឲ្យដឹងថាអាលម៉ង់នឹងដាក់ពង្រាយនៅយន្តហោះចម្បាំង Eurofighter ចំនួន4គ្រឿងទៅកាន់ប្រទេសរូម៉ានីដើម្បីគាំទ្រនៅបេសកកម្មរសាស្ត្រការបិជាបនៅសន្ទាប់ធ្នាប់ដែនអាកាសរបស់អង្គការ NATO ចាប់ពីដំណាច់ខែវិច្ឆិកានេះតទៅនេះបតាមការចិញ្ចែងផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃប្រហោះទី9ខែវិច្ឆិកាឆ្នាំ2023ភ្នាក់ងារបញ្ជូននៅយន្តហោះចម្បាំងខាងលើគឺកាមីឡាបន្ទាប់ពីប្រហែលខែមកនេះរុស្ស៊ីបានធ្វើការវាយប្រហារតាម ភ្លើអាកាសទៅលើអ៊ុយក្រែននៅតំបន់កំពង់ផាយជាប់នឹងទន្លេដានូបដែលស្ថិតនៅចម្ងាយតែប្រមាណ100ម៉ែត្របណ្ណោះពីព្រំប្រតោយរបស់ប្រទេសរូម៉ានីហើយក៏មានការរកឃើញនៅបំឡាយយន្តហោះទ្រូននៅក្នុងទឹកដីរូម៉ានីផងដែរប្រការនេះបានបង្កកានហានិភ័យផ្នែកសន្តិសុខសម្រាប់បកសម្ព័ន្ធយោធា NATO ដែលមានរូម៉ានីជាសមាជិកកាលពីខែកញ្ញាប្រមុខអង្គការ NATO លោក Jens Stoltenberg បានហៅការវាយប្រហាររបស់រុស្ស៊ីនៅក្បែរព្រំដែនរូម៉ានីថាគឺជាទង្វើបង្កអស្ថិរភាព ទោះបីជាមិនមានផោះតាមបង្ហាញថារុស្ស៊ីមានបំណងវាប្រហារទៅលើសមាជិក NATO ដោយចេតនាក្តីក៏បញ្ជាក់ផងដែរថាយោងតាមប្រពន្ធផ្នែកសន្តិសុខដូចដែរទីហានក្រមដំបូងនៅក្នុងចំណោមកងទ័ពអាល្លឺម៉ង់អាចរហូតដល់80នាក់ដែលត្រូវដាក់ពង្រាយនៅមូលដ្ឋានយោធាមួយកន្លែងក្បែរនឹងទីក្រុង Constanța នៃប្រទេស Romania និងចេញដំណើរទៅកាន់ Romania នៅថ្ងៃប្រហស្សបដានីពីមុនមកកងទ័ពអាល្លឺម៉ង់ក៏ធ្លាប់បានគ្រប់គ្រងនៅបេសកកម្មរੈសាកាលពីច្បាប់នឹងសนับสนุนធ្នាប់ដែន អាកាសរបស់ NATO នៅរូម៉ានីផងដែរបក្សសម្ព័ន្ធយូធេនីបានពង្រឹងវត្តមានយូធេរបស់ខ្លួននៅតាមចំរៀងភៀកខាងកើតក្រោយសង្គ្រាមឆ្លៀនពៀនរបស់រុស្ស៊ីនៅអ៊ុយក្រែនបានផ្ទុះឡើងកັບពិខែកំភៈឆ្នាំ2022